បាទជំរាបសួរបងប្អូនទាំងអស់គ្នាក្នុង YouTube ថ្ងៃនេះខ្ញុំសូមបង្ហាញអំពីរបៀបក្នុងការបង្កើតនៅ YouTube Thumbnail អូខេឥឡូវដើម្បីបង្កើតនៅ YouTube Thumbnail យើងចូលទៅកាន់កម្មវិធី Photoshop អូខេបើកកម្មវិធី Photoshop មកចុចលើ File New បាទ Web នេះយើងដាក់1280 ហើយនេះដាក់720អូខេឥឡូវចុច OK មកផ្លាប់អូខេឥឡូវយើងបានប៉ុណ្ណឹងហើយអញ្ចឹងការបង្កើតនៅ YouTube Thumbnail វាមានអត្ថប្រយោជន៍ខ្លះអញ្ចឹងការបង្កើតនៅ YouTube Thumbnail នៅពេលដែលយើងបង្កើតទៅ design ស្អាតហើយអញ្ចឹងអ្នកចូលមើលក៏ចូលមើលបានច្រើនដែរអញ្ចឹងមានន័យថា thumbnail យើងតាក់ទាញគេបើកមកគេឃើញរូបភាពនៅលើ thumbnail ហ្នឹងគេចុចមើលហើយអញ្ចឹងនៅពេលដែលយើងធ្វើស្អាតគេចុចមើលច្រើនអូខេឥឡូវយើងចុចចូលទៅកាន់ឥឡូវយើងចាប់ផ្ដើមធ្វើទាំងអស់គ្នាមកទៅអូខេឥឡូវចុចលើកន្លែងចាក់ពណ៌នេះបាទជ្រើសរើសយកពណ៌អីវាតំណាងបន្តិចអូខេឥឡូវយើងអត់នេះទេយើងចូលទៅ Google មកទៅ download background មួយមកបាទវាយពាក្យមកដាក់ background image បាទចុចទៅ image មកអូខេឥឡូវយើងហៅimage background ណាមួយស្អាតហើយនេះអូខេឃើញហើយអូខេមកស្នាម shell stop now shell វាត្រូវការ shell វាមកអូខេដំណើរការបង download អូខេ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 ឥឡូវយើង download បានបាច់ហើយនេះទុកចោលនេះអូខេចុចបើក Photoshop មកដាក់លើ desktop មកចាប់ទាញផ្លប់ដាក់ចុចលើរូបអានេះមកញ៉ាព្រុញនេះ map មួយបងដាក់កន្លែងផ្សេងចុចលើចុចមកចាប់ទាញដាក់មកផ្លប់អូខេដាក់ទុកមកអូខេដល់យើងបាន background ហើយចឹងចុចលើ file ចឹងមកអូខេយើងឥឡូវយើងចូលទៅ download ឥឡូវយើង download YouTube នេះរូបភាព YouTube អូខេចាប់ដាក់មកអូខេទាញវាដាក់ដូចមិញទៀតអូខេអូខេឥឡូវយើងដាក់ចាប់ដាក់បានប៉ុណ្ណឹងហើយដាក់លើក្រោមតិចមកបាទឥឡូវយើងចុចមកស្នាមចុចពាក្យ building option afterglow ដាក់ពណ៌សាយ
save nè. Ok. Đã che cái món đó rồi thông nha tí. Ok chơi ok mà. Ok ở đây bạn tình năng hay chơi từ so máu như quay so màu rồi yeah. Biết bỏ ok đã bạn năng xanh quá chuyện này quá chặt tiền lại hai dương trịch với chân máu bây giờ trịch đã so màu lại đã so bằng lèm đó hai phạch nha. Ok đã YouTube thumbnail UMP and check lừa lại nhé cho tiền là lắm. Ok ok lấy những trong đi ra nhà soi về chừng đường trực tiếp chạy vào nằm trong trường mạng ấy cao việc gọi tên là tạm chất. Ok được bạn vào câu đã tờ lơ thôi. Ok tiền đã về món này là line vertical distortion. Ok đã độ pi rồi anh ấy đã độ sampram thì đã xài môi bộ xài môi đó. Ok anh đang design đột anh trong thuê play. Ok lấy rồi hai check the software đi màu đam building option outer glow tiền về anh đi. Ok vận động đã đọt vậy. Ok đọt rồi ok mà clear ní màu xám option outer glow tập màu rồi này học sập rồi học sập ạ. Sai đọc. Ok nâng hai này rồi này về đồ chất sắp
design ស្អាតទេភ្លឺយអូខេអូកប់បាទអូខេមកលើថែមតិចទៀតកន្លែង layer 1ចុចលើ brush មកកន្លែងនេះយើងជ្រើសរើសយក master demanta ជ្រើសយក3ឲ្យ49មក highness ដាក់ 12% អូខេហើយយើងចុចដាក់ស្មើเลยអូខេវ៉ាវហាហាអូខេកប់ស្រីអូខេឥឡូវយើងបង្កើតរួចហើយការតាមនឹងវិញយើងចុច file សៀវរូបភាពវាមកអូខេជ្រើសរើសយក JPG ហើយកន្លែងនេះដាក់ JPG អូខេចុចលើពាក្យ shell ដាក់លើ desktop បាយមកដាក់ time now មកវាច្រឡំ TH IM NAIL យ៉ា time now TH UM B NAIL អូខេចុច shell អូខេការបង្កើតនៅ YouTube Thumbnail គឺមានតែប៉ុណ្្នឹងអរគុណសម្រាប់ការទស្សនានៅវីដេអូរបស់ខ្ញុំហើយកុំភ្លេចជួយ Subscribe អ្នកមួយមកដើម្បីទទួលបានវីដេអូថ្មីបន្តទៀតសូមអរគុណសូមជម្រាបលា